ម៉ែតកកចេញថ្មីតាដាក់5 speed ទៅមើលអ្វីដែលសំខាន់វាចេញព័ត៌មានដល់ទាំងអស់យើងអើចុះអអឺមរះភីងភីងទិញនឹងមិនចាប់បានផង អេបរាភីងភីងងើបម៉ោង9 តែមុនគ្រាន់បើដាក់ម៉ោង3ងើបម៉ោង7ដល់ពេលចង់សាក់ជាខ្លួនឯងអត់ដាក់ម៉ោងរោផងងើបម៉ោង9 អត់ទេនេះគ្រាន់តែជាឧបទ្ទវហេតុតែប៉ុណ្ណោះ ឥឡូវយើងមិនបាច់ខ្វល់ដោយសារស៊ីនតកកនោះវាស្អាតតាមពិតជាតបុកអ្នកទាំងអស់យើងទៅថាស្អាតខ្ញុំមើលឃើញមិនដែលស្អាតផងខ្ញុំដាក់5 speed ដំបូងហ្នឹងគឺដាក់ថាស្បៃស្បៃអីនេះបានម៉ូតូមួយតាចយបែបផោះចុងភូមិហើយតែបើសិនជាមួយនឹងបាច់ខ្ញុំថាស្អាតតែវាអត់បានទេគឺថាដូចអាច ទៀតហើយអញហើយចាំបាញ់ផ្ទះបាញ់អត់ត្រូវមែន ឈប់យំឈប់យំអត់ចង់ឲ្យបរោះភីងភេងហេងឈប់យំវិញអ្នកទាំងអស់យើងទៅដាក់ពេញនៅខាងទិញបែចាំជួយ support បរោះភីងភេងដាក់ពេញនៅខាងទិញបែផងអ្នកទាំងអស់យើងមានមូលហេតុច្រើនដែលបរោះភីងភេងណែនាំទៅដាក់ពេជ្រខាងគាត់ណាហើយមូលហេតុទី1 website គាត់លឿនមូលហេតុទី2គឺថាតម្លៃពេជ្រគាត់ថោកថោកហើយ website លឿនទៀតដាក់ភ្លឹបភ្លឹបបានភ្លឹបភ្លឹបឲ្យចាំយូរអត់ clear game ញ៉ៃញ៉ៃទេអត់ចេះដាក់មកយើងឆាត់ទៅ page ទៅដើម្បីគេដាក់ឲ្យណាតែបើជាអស់យើងមានតម្រូវការទិញថាតកអីណាអាចតែទៅ20ទូបរោះភីងភីងនេះបានបរោះភីងភីងលក់ថាតកចាំជួយ support បរោះភីងភីងផងដាច់បាយហើយបន្ទាប់ពីយើងជួយឡើងអស់ដៃយើងយើងសាក់5 speeder មើលអើយចាំមើលហើយតាមពិតវាធ្វើឲ្យបរោះភីងភីងអត់ទេកន្លែងនេះបានឃើញមាសដល់ពេលជិតខ្វាប់អាចឆ្កែសាក់សបសោះហើយអាសំនឹងបរោះភីងភីងមនុស្សក្រតែឃ្លានចាប់ skin ចាប់បណ្ដាយបានទេប៉ុន្តែចង់ចាប់ skin នឹងគេដែរមូលហេតុអីបរោះភីងភីងចង់ចាប់ skin មូលហេតុទី1គឺថាយើងចង់ផ្សងសំណាងទោះបីយើងក្រក្រីមែនប៉ុន្តែយើងផ្សងសំណាងបរោះភីងភីងផ្សងសំណាងដែរបានអត់អត់ដែរបានផងអូតែមិនខំប្រឹងម៉េះខំប្រឹងចឹងឯងព្រោះថាដែរបានផងហ្នឹងអញ្ចឹងសរុបសេចក្តីមកបរោះភីងភីងនៅតែចង្រៃនៅតែសោយដដែលទោះមានបារមីងើបម៉ោង3យប់ក៏អត់មានបារមីបរោះភីងភីងក៏អត់ចឹងបាយបាយជប់លេងចូលជាមួយហ៎។